ឈ្មោះគេដែរ? ឈ្មោះពេជ្របង។ ពេជ្រ។ ចា។ ពេជ្រឈ្មោះលុយណាសាប់នេះបងអត់អូឡំច្រឡំអត់កុំយ៉ាងសា។ ឥឡូវសួស្តីបង។ ចាបង។ អាយ៉ាស្អាតណាស់បងប្អូនណាស្រីមកពីខេត្តណាដែរ? កំពង់ឆ្នាំងបង។ អ្នកកំពង់ឆ្នាំងដែរ? ហ្នឹងហើយ។ អូហើយមកប្រហែលអ្នកដែរ? មក4នាក់។ 4នាក់ ហ្នឹងហើយបង។ ហើយស្អាតមែនទេមុខលៀបលេមែនអត់មុខនឹងស្អាតណាហើយមកសេ7មានអារម្មណ៍ម៉េច? មានអារម្មណ៍ថា fresh បងសប្បាយបង សប្បាយណា ហ្នឹងហើយបង។ មកលើកទីប៉ុន្មាន? មកច្រើនដងដែរហើយ។ មកច្រើនដងណា ចា តែមកលេងម៉ាកុងគាត់នៅហ្នឹង។ អូអ្នកម៉ាក់អ្នកកពត ម៉ាកុង ម៉ាកុងអ្នកកពត។ ចាចា។ អញ្ចឹងអ្នកកពតស្អាតអញ្ចឹងឃើញអត់អត់តមានស្អាតត្រូវអត់? មានហើយបង។ មានទេអូចុះអើយអត់តន់ការត្រូវទេ? នៅ ចុះបើគាត់ចូលស្ដីដឹងយកតម្លៃការគាត់ប៉ុន្មាន10000 20000ហ្នឹងដោយសារឥឡូវអីវ៉ាន់ថ្លៃ ឲ្យរួចថ្លៃលេបង រួចថ្លៃលេណាទីប៉ុន្មានម៉ឺនហ្នឹងចឹងហ៎10000រួចថ្លៃលេអញ្ចឹងអញ្ចឹងប្រហែលយកប៉ុន្មានម៉ឺនដែរ? អត់ដឹងទេនេះ។ អត់ដឹងថាយកប៉ុន្មានត្រូវអត់? ហ្នឹងហើយ។ អូចុះត្រឹម20000នេះបានទេ? បានបាន 20000ណា ហ្នឹងហើយ បង។ អូខេបងប្អូន20000 20000អាចនឹងសមនឹងតម្លៃឯដោយសារស្អាតហើយគាត់លៀបលេអស់ច្រើនណាគាត់លៀបលេអស់ចិត្ត10000ត្រូវ ហ្នឹងហើយ។ ឈ្មោះគេដែរ? ឈ្មោះពេជ្របង ពេជ្រ។ ចា។ អាយ៉ាពេជ្រឈ្មោះលុយណាសាប់នេះបងអត់អូឡំច្រឡំអត់កុំយ៉ាងសាយ។ អូខេមកថតរូបមិញត្រូវ? ថតរូបបងថត យកទៅវិញយកគេទៅវិញ យករូបថត អញ្ចឹងអូអត់យកបេះដូងបងទៅវិញហើយ យកកើតបង។ ចុះបើស្អីគាត់ថាពេលដែលស្អីការស្អីមកថត pre-wedding នៅហ្នឹងអត់? ហ្នឹងហើយបងបើមានឱកាសមកបង បើមានឱកាសមកត្រូវការមកត្រូវមកថត ហ្នឹងហើយហ្នឹងហើយមកបងមក។ អូខេបងប្អូនអញ្ចឹងខ្ញុំនឹងរងចាំស្អីឯងប្រហែលឆ្នាំ 5ឆ្នាំទៀតបង។ អូ5ឆ្នាំទៀតទេអូ5ឆ្នាំទៀតប្រហែលយើងចាំបានទៅព្រោះយើងអាច5ឆ្នាំទៀតយើងឈប់នៅហ្នឹងអញ្ចឹងណាយើងអាចនៅកន្លែងផ្សេងអញ្ចឹងណាអត់ទេ5ឆ្នាំទៀតកពតមានអីច្រើនណាបាទគេមានកម្រងធ្វើស្ពានថ្មីបាទមានដូចជាដង្ហែលយៈស្អីចំណាយអ្នកខេត្តកពតអត់ចំណាយនៅកពតអត់ដែលកពតមានកន្លែងស្បាយស្បាយ ចំណែនតើបងពួកអីឃើញស្អាតបានឃើញតែសភាពស្អាតរាល់ថ្ងៃ អញ្ចឹងតែមានអីចង់ឲ្យខេត្តខ្លួនឯងចង់ស្នើខេត្តខ្លួនឯងមានបែបចឹង? ចង់ឲ្យមានសមុទ្រដែរតែអត់អាចមានទេ អញ្ចឹងអូអានេះមិនមែនសមុទ្រទេនេះហៅព្រែក ហ្នឹងហើយព្រែកបងព្រែក សមុទ្រទៅខាងនោះ ចាចា សមុទ្រវាធំណានិយាយលេងណាទាំងអស់និយាយលេង មែនបង តែវីដេអូនេះផុសបានអត់? អត់អីបងអត់អីបង តែឡើយមានអីសនំពោមានអីនិយាយទៅលើខេត្តកំពតតិច? អត់ទេបងមកហ្នឹងសប្បាយហើយ fresh សំខាន់អឺខ្ញុំពិបាកនិយាយ សំខាន់ស្អាតស្អាត ចាហ្នឹងហើយបងទាំង កន្លែង ទាំងកន្លែងទាំងមនុស្សស្អាតទាំងអស់ មនុស្សស្អាតអស់ ហ្នឹងហើយ សំខាន់ខ្ញុំហ្នឹងហ្មងនិយាយលេងណាបងនិយាយលេង។ អូខេអរគុណច្រើនអរគុណច្រើនគាត់មានសង្សារយើងកំលេងអីលើសលប់ប្រយ័ត្នសង្សារគាត់ខឹងអញ្ចឹងណា។ អូខេឥឡូវគាត់ទៅហើយគាត់ស្អាតណាបងប្អូនបាទ។